សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing នៅក្នុងថ្ងៃនេះខ្មែរ Writing សូមលើកយកនៅតែងសេចក្តីមួយដែលជាតែងសេចក្តីប្រធានបែបពន្យល់មកចែកជូនដល់បងប្អូនអ្នកទស្សនាក៏ដូចជាអ្នកស្ដាប់ទាំងអស់ឲ្យបានសិក្សាក៏ដូចជាទទួលបាននៅបទពិសោធន៍នៃរបៀបសរសេរតែងសេចក្តីប្រធានបែបពន្យល់ហើយសំណេរមួយនេះគឺខាងខ្មែរ Writing នឹងលើកយកមកអានជូនឲ្យធ្វើការអត្ថាធិប្បាយបន្ថែមសេចក្តីខ្លះដើម្បីជាចំណេះដឹងដល់បងប្អូនទាំងអស់គ្នាឥឡូវយើងមើលប្រធាននឹងទាំងអស់គ្នាដូចតទៅឆ្លងកាត់បទពិសោធន៍នៃការរស់នៅកន្លងមកមានមនុស្សជាច្រើនយល់ថាមានតែចំណេះវិជ្ជាទេដែលអាចធ្វើឲ្យមនុស្សមានសុភមង្គលយូរអង្វែងបានតើចំណេះវិជ្ជាផ្ដល់សុភមង្គលដល់មនុស្សយ៉ាងដូចម្តេចខ្លះចូលលើកឧទាហរណ៍បញ្ជាក់ផងអញ្ចឹងប្រធាននេះគឺនិយាយអំពីចំណេះវិជ្ជាអាចធ្វើឲ្យមានសុភមង្គលនឹងយូរអង្វែងបានអញ្ចឹងបងប្អូនអាចមើលពាក្យកន្លឹះជាបណ្ដាបណ្ដាបាននៅក្នុងទីនេះមានពាក្យចំណេះដឹងបន្តទៅគឺមានពាក្យសុភមង្គលមានន័យថាការមានចំណេះដឹងគឺធ្វើឲ្យមានសុភមង្គលអញ្ចឹងយើងចង់ដឹងថាតើរបៀបរបបនៃការដែលគេលើកឡើងមកអធិប្បាយនឹងធ្វើតាមវិធីអីខ្លះយើងទៅសិក្សាទាំងអស់គ្នាដូចតទៅនេះសេចក្តីអត្ថាធិប្បាយយើងមើលតាមម៉ៅហើយអានទាំងអស់គ្នាតែម្ដងឆ្លងកាត់នៅបទពិសោធន៍របស់មនុស្សយើងឃើញថាដំណើរជីវិតមនុស្សគ្រប់រូបគ្រប់សម័យកាលពោពេញទៅដោយឧបសគ្គរាប់មិនអស់ឧបសគ្គទាំងនោះបានជំរុញឲ្យមនុស្សប្រើគ្រប់បញ្ញាញាណដើម្បីទម្លាយភាពតល់ច្រករបស់ខ្លួនយើងមើលទៅក្រោមទៀតហើយជារឿយៗឃើញថាទោះបីជាមានឧបសគ្គធំតូចយ៉ាងណាក៏ដោយក៏មនុស្សម្នាក់ៗប្រើប្រាស់ខួរក្បាលដែលផ្ទុកទៅដោយចំណេះវិជ្ជាយកមកដោះស្រាយបានប្រកបដោយជោគជ័យហេតុនេះហើយទើបមានមតិជាច្រើនយល់ថាមានតែចំណេះវិជ្ជាទេដែលអាចធ្វើឲ្យមនុស្សមានសុភមង្គលយូរអង្វែងបានតើចំណេះវិជ្ជាផ្ដល់នូវសុភមង្គលដល់មនុស្សយ៉ាងណាអញ្ចឹងត្រង់នេះសូមបង្ហាញជូនទាក់ទងជាមួយនឹងការធ្វើនៅលំនាំបញ្ហាក៏ដូចជាសេចក្តីផ្ដើមនឹងតិចផងដែរដោយបងប្អូនខ្លះក៏មានការលំបាកខ្លាំងយើងឃើញថានៅក្នុងទីនេះពាក្យកន្លឹះគឺវាទាក់ទងជាមួយនឹងចំណេះដឹងហើយទាក់ទងជាមួយនឹងសុភមង្គលយើងឃើញថាសេចក្តីផ្ដើមនេះគឺគេលើកឡើងនិយាយអំពីបញ្ហាចំណេះដឹងអញ្ចឹងកាលណាគេនិយាយអំពីគុណសម្បត្តិចំណេះដឹងដែលអាចធ្វើឲ្យដោះស្រាយនៅឧបសគ្គផ្សេងផ្សេងបានដែលគេលើកយកចំណេះដឹងនឹងឯងមកបង្ហាញជូននៅត្រង់ចំណុចលំនាំបញ្ហានេះហើយជាវិធីសាស្ត្រមួយដែលសរសេរធ្វើឲ្យលំនាំបញ្ហារបស់យើងនឹងឯងវាទាក់ទងទៅនឹងប្រធានអញ្ចឹងដែលបងប្អូនធ្លាប់ដឹងថាលំនាំបញ្ហាគឺយើងនិយាយអ្វីដែលទាក់ទងទៅនឹងប្រធានអញ្ចឹងទាក់ទងអ្មេចគឺតាកតងទៅលើពាក្យដែលប្រធានគេបានដាក់មកដូចជានៅក្នុងទីនេះអញ្ចឹងពាក្យដែលគេដាក់មកគឺពាក្យតាកតងជាមួយនឹងចំណេះដឹងអញ្ចឹងតាកតងជាមួយនឹងសេចក្តីផ្ដើមនេះមានប៉ុណ្្នឹងឯងយើងមើលតួសេចក្តីទាំងអស់គ្នាដូចតទៅយើងអានទាំងអស់គ្នាដូចតទៅពាក្យថាចំណេះវិជ្ជាសំដៅដល់ការចេះដឹងនៅផ្នែកឬជំនាញផ្សេងផ្សេងឯសុភមង្គលមានន័យថាមង្គលល្អឬសេចក្តីសុខទាំងផ្លូវចិត្តនិងផ្លូវកាយអត្តន័យរបស់ប្រធាននេះចង់និយាយថាការចេះដឹងនៅជំនាញផ្សេងៗឲ្យប្រកបរមែងនាំមកនៅសេចក្តីសុខទាំងផ្លូវចិត្តទាំងផ្លូវកាយបានយូរអង្វែងឥឡូវជូនបបិននឹងសិនបងប្អូនឃើញថាចាប់ផ្ដើមតួសេចក្តីនេះគឺវាបាត់ចំណុចមួយគឺបាត់ឃ្លាភ្ជាប់សេចក្តីអញ្ចឹងបងប្អូនអាចបន្ថែមខ្លួនឯងមកដោយសារសំណេរនេះគឺយើងដកមកពីបោះគេដែរទេប៉ុន្តែយើងអាចកែប្រែទៅលើអ្វីដែលមានដោយសារតែវាជាចំណុចខ្វះខាតអញ្ចឹងបងប្អូនអាចដាក់មកថាមុននឹងបកស្រាយនៅប្រធានខាងលើយើងក៏បីយល់នៅពាក្យមួយចំនួនជាមុនសិនដូចជាពាក្យថាចំណេះវិជ្ជាអញ្ចឹងមកគឺត្រូវហើយហ
ើយត្រង់ចំណុចនេះគឺគេមានបញ្ញុលនៃរបស់ប្រធានអញ្ចឹងឃើញថាមួយកថាខណ្ឌដំបូងនេះគឺសំស្របឬក៏វាមានលក្ខណៈមួយត្រូវទៅតាមទម្រង់របស់ប្រធានហើយអញ្ចឹងឲ្យតែបងប្អូនបន្ថែមត្រង់ចំណុចឃ្លាបចប់ទឹកដីមកគឺគ្រប់ហើយឥឡូវយើងចាប់ផ្ដើមចូលបន្តទៀតទាក់ទងជាមួយនឹងការបកស្រាយប្រធានដែលជាចំណុចធំរបស់ទួសេចក្តីអញ្ចឹងនៅក្នុងការអត្ថាធិប្បាយក្នុងទួសេចក្តីគឺត្រូវមានទាំងគំនិតសំខាន់ហើយនឹងឧទាហរណ៍មកបញ្ជាក់ឥឡូវយើងអានទាំងអស់គ្នាដូចតទៅជាការពិតណាស់អញ្ចឹងអាពាក្យជាការពិតណាស់នេះវាជាពាក្យគន្លឹះមួយដែរនៅក្នុងការបង្ហាញឲ្យឃើញថាយើងចាប់ផ្ដើមចូលដល់ការបកស្រាយនៅមតិរបស់ប្រធានហើយឥឡូវយើងអានទាំងអស់គ្នាសាថ្មីជាការពិតណាស់ការដែលចេះដឹងនៅមុខជំនាញណាមួយឲ្យបានច្បាស់លាស់រមែងនាំឲ្យយើងមានភាពងាយស្រួលក្នុងការរកការងារធ្វើមានសេចក្តីសុខសុភមង្គលនិងមានកិត្តិយសថែមទៀតផងវិជ្ជានាំឲ្យយើងមានទ្រព្យសម្បត្តិធូរធារព្រោះបើកាលណាយើងចេះអ្វីមួយឲ្យពិតប្រាកដយើងយកវិជ្ជានោះទៅប្រកបរបរទទួលទាននិងបានកម្រៃមកផ្គត់ផ្គង់ជីវភាពគ្រួសារបានយ៉ាងងាយស្រួលមនុស្សមានចំណេះដឹងចប់ខ្លួនមិនងាយនឹងចាញ់បោកគេពោលគឺយើងអាចនិយាយបានថាចំណេះវិជ្ជាអាចបញ្ជៀសផុតពីការកេងប្រវ័ញ្ចគ្រប់រូបភាពពីសំណាក់ជនខិលខូចជាក់ស្ដែងនៅក្នុងរឿងកូឡាប៉ៃលិនដោយសារមានចំណេះវិជ្ជានេះហើយទើបធ្វើឲ្យចៅចិត្តរំដោះខ្លួនពីភាពជាកម្មករមកជាអ្នកត្រួតត្រាមើលបញ្ជីត្បូងរួចក្លាយជាកូនប្រសាត្រូវកែត្បូងថែមទៀតចំណែកក្នុងរឿងធនញ្ជ័យវិញទូអង្គធនញ្ជ័យត្រូវទទួលរងនឹងការប្រមាថពីសំណាក់ពួកមន្ត្រីខលខូចមានទាំងសេដ្ឋីនិងស្ដេចផងតែដោយសារធនញ្ជ័យមានប្រាជ្ញាធនញ្ជ័យអាចការពារខ្លួនបានជោគជ័យរាល់ពេលដូចជាយកកូនមន់និងកូនដំរីទៅប្រជល់ជាមួយនឹងមន់ដំរីរបស់ស្ដេចយកសេះចាក់ត្រង់រត់តាមស្ដេចទៅប្រពាតព្រៃធ្វើមន់ឈ្មោលរងាវក្នុងទឹកជាដើមផលប្រយោជន៍នេះវាជាមួយទៀតគឺអាចបង្កើតឬច្នៃប្រឌិតបាននូវផលិតផលគ្រប់បែបយ៉ាងដើម្បីរំដោះខ្លួនពីគ្រោះអាសន្នផ្សេងៗពេលទៅដោះស្រុកចិនធនញ្ជ័យធ្វើនំបញ្ចុកលក់យកប្រាក់ចិញ្ចឹមខ្លួនយើងទៅមើលខាងក្រោមទៀតលុះពេលជាប់ក្នុងគុកសម្រាប់ធនញ្ជ័យចេះធ្វើខ្លែងឯកបង្ហោះបំភីស្ដេចចិនធ្វើឲ្យស្ដេចចិនភិតភ័យក៏ដោះលែងធនញ្ជ័យឲ្យរួចខ្លួនរួចបញ្ជូនមកស្រុកខ្មែរវិញដោយមានបរិវារនិងទ្រព្យសម្បត្តិហែហោមមកជាមួយផងយើងទៅមើលខាងក្រោមទៀតក្រៅពីការរកកម្រៃទាញទ្រព្យសម្បត្តិចំណេះវិជ្ជាក៏អាចជួយយើងឲ្យមានសេចក្តីសុខផ្នែកផ្លូវកាយបានយ៉ាងស្រួលដូចជាការស្វែងយល់ពីសុខភាពអនាម័យបរិស្ថានការយល់ដឹងអំពីជំងឺផ្សេងៗក៏ដូចជាវិធីការពារខ្លួនឲ្យរួចផុតពីជំងឺគ្រប់ប្រភេទយើងទៅមើលខាងក្រោមទៀតតួយ៉ាងដូចជាចៅចិត្រត្រូវទៅរស់នៅតំបន់ប៉ៃលិនដែលជាស្រុកមានជំងឺគ្រុនចាញ់ក៏ប៉ុន្តែដោយការជួយពន្យល់ពីគ្រូពេទ្យស្អាតគួបផ្សំនឹងចំណេះវិជ្ជាដែលបានរៀននៅសាលាផងចៅចិត្រអាចថែរក្សាសុខភាពបានយ៉ាងល្អប្រសើរម្យ៉ាងវិញទៀតចំណេះវិជ្ជាបានជួយសម្រាលបន្ទុកយើងឲ្យរួចផុតពីការងារដែលប្រើកម្លាំងបាយដូចជាកម្មករសែងធ្ងន់ធ្ងន់ដូចជាកម្មករសែងធ្ងន់ធ្ងន់ដូចជាករណីចៅចិត្រអីចឹងពីដំបូងក៏ជាកម្មករដូចគេដែរក៏ប៉ុន្តែដោយចៅចិត្រមានចំណេះវិជ្ជាក៏បានឡើងឋានៈជាអ្នកមើលការខុសត្រូវវិញម្ដងអញ្ចឹងយើងបានកំណត់សំខាន់ពីរហើយឥឡូវយើងមើលបន្តទៀតជាងនេះទៅទៀតវិជ្ជានាំឲ្យមនុស្សមានវិន័យនិងសេចក្តីថ្លៃថ្នូរក្នុងជីវិតរស់នៅព្រោះចំណេះវិជ្ជាអាចតម្រង់មនុស្សឲ្យប្រកបតែរបរណាដែលសុចរិតត្រឹមត្រូវមិនប៉ះពាល់សិទ្ធិអ្នកដទៃ
មិនប្រព្រឹត្តអំពើដែលផ្ទុយពីច្បាប់រដ្ឋហើយវិជាធ្វើឲ្យមនុស្សមានឯកភាពព្រោះមិនចាំបាច់រស់នៅដោយពឹងពាក់លើអ្នកដទៃឬត្រូវរណបគេយកបាយហូបនោះទេពលគឺអាចរស់នៅដោយខ្លួនឯងបានតទៀតកាលណាមនុស្សមានការងារធ្វើរកបានប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារបានធូរធារនោះនឹងមានការកោតសរសើរពីគ្រប់មជ្ឈដ្ឋានដែលអាចញ៉ាំងជីវិតឲ្យរស់នៅចុះសម្រុងជាមួយអ្នកដទៃប្រកបដោយសុខដុមរមនាកម្មករទាំងឡាយមួយណាក៏ស្រឡាញ់និងលើកតម្កើងចៅចិត្តគ្រប់គ្រប់គ្នាឥតមានច្រណែននិន្ទាអអន់ស្រពន់ចិត្តអ្វីបន្តិចតាល់តែសោះចឹងមិញគឺជាការអធិប្បាយនៅទូសេចក្តីប៉ុន្តែយើងឃើញថាការអធិប្បាយនៅគំនិតសំខាន់ហ្នឹងមានច្រើនហើយរឿងហ្នឹងឃើញថាគេដកតែរឿងកូឡាបៃលិនមកមួយទេដែលនិយាយនៅក្នុងតែងសេចក្តីមួយនេះឥឡូវយើងមើលត្រង់ចំណុចស្របសេចក្តីតែម្ដងដូចនេះយើងឃើញថាវិជាពិតជានាំមកនៅសុភមង្គលទាំងផ្លូវកាយនិងផ្លូវចិត្តដល់មនុស្សលោកពិតប្រាកដមែនចឹងនេះគឺជារបៀបនៃការស្របសេចក្តីគេអាចប្រើពាក្យថាដូចនេះក៏បានដែរប៉ុន្តែជាយោបល់ដើម្បីកុំឲ្យមានការយល់ច្រឡំបងប្អូនដាក់ពាក្យថាស្របសេចក្តីមកចឹងទៅឬក៏ជាស្របសេចក្តីមកអីហ្នឹងយើងអាចដាក់បានហើយដាក់ស្របសេចក្តីមកល្អដែរដោយសារតែយើងអាចបង្ហាញឲ្យឃើញកាន់តែច្បាស់ថាកន្លែងហ្នឹងគឺជាកន្លែងស្របសេចក្តីឥឡូវយើងទៅមើលការបញ្ចប់សេចក្តីដែលឆ្លងតាមនេះគឺជាសញ្ញាមួយថាចាប់ដើមចូលដល់ការបញ្ចប់សេចក្តីឬក៏សេចក្តីបញ្ចប់ហើយដែលមាន2ចំណុចមែនទេបងប្អូននៅចាំទាំងអស់គ្នាមាន2ចំណុចគឺការវេរតម្លៃប្រធាននិងការបញ្ចេញនៅទស្សនៈតខ្លួនឥឡូវយើងអានទាំងអស់គ្នាឆ្លងតាមការបកស្រាយខាងលើយើងអាចសន្និដ្ឋានបានថាមតិរបស់ប្រធានពិតជាត្រឹមត្រូវដែលអាចយកជាគតិសម្រាប់អប់រំមនុស្សគ្រប់រូបឲ្យខិតខំរៀនសូត្រស្វះស្វែងរកចំណេះវិជ្ជាមកទុកក្នុងខ្លួនដើម្បីញ៉ាំងជីវិតឲ្យរីករាយនិងមានសុភមង្គលសមដូចពាក្យចាស់មួយឃ្លាថាបើចេះប្រកបប្រារព្ធតាមហៅអានេះជាពាក្យលោកតាក្រំងុយណាប៉ុន្តែត្រូវចងចាំថាចំណេះវិជ្ជាទាំងនោះត្រូវតែប្រកបដោយក្រមសីលធម៌ផងដូចនេះយុវជនទាំងឡាយមិនត្រូវបណ្ដោយឲ្យពេលវេលាដ៏មានធម៌ពលក្នុងការសិក្សារៀនសូត្រកន្លងទៅអសាបងឡើយអញ្ចឹងកន្លែងដូចនេះតទៅនឹងគឺមានន័យថាគេចាប់ផ្ដើមបញ្ចេញនៅទស្សនៈបន្តខ្លួនហើយចឹងសរុបមកវិញតកតងជាមួយនឹងប្រធានដែលគេដាក់ថាមានតែចំណេះវិជ្ជាទេដែលអាចធ្វើឲ្យមនុស្សមានសុភមង្គលយូរអង្វែងបានចឹងតាមរយៈការអធិប្បាយមកប៉ុណ្ណេះសង្ឃឹមថាបងប្អូននឹងអាចទទួលយកបានហើយកន្លែងមួយចំនួនដែលបងប្អូនមើលទៅនៅមានឆ្កួងឬក៏មានចំណុចសង្ស័យអីហ្នឹងបងប្អូនអាចធ្វើការសាកសួរលើកជាមតិឬក៏សំណួរដាក់នៅខាងក្រោមវីដេអូនេះបានបើមានការខុសឆ្គងសូមខន្តីអធិស្ឋានជាចុងក្រោយសូមអរព្រគុណនិងអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀត